ទោះបីមិនដែលធ្លាប់ប្រើនាឡិកាដៃ Smart Watch ឬក៏មិនចេះភាសាអង់គ្លេសឬក៏ភាសាផ្សេងៗឲ្យតែចេះមើលវីដេអូបងប្អូនអរគ្នានិងចេះប្រើប្រាស់នាឡិកាដៃគ្រប់ model ពីហាង Store។ OK ជំរាបសួរបងប្អូនបងប្អូនណាខ្លះដែលកំពុងតែមានកង្វល់បាទចង់បាននាឡិកាដៃសម្រាប់តាមដានសុខភាពដែរបាទវាស់ជាតិស្ករវាស់ជាតិអាស៊ីតបាទក៏ដូចជាតាមដានបាទសម្ពាធឈាមរបស់យើងក៏ដូចជាសុខភាពពេញមួយតួខ្លួនដែរក៏ប៉ុន្តែបាទអត់ប្រសពប្រើឬក៏បាទអត់ដែលធ្លាប់ប្រើបាទខ្លាចអត់ចេះប្រើទៅទិញទៅទុកចោលអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាបាទកុំបារម្ភឲ្យតែបងប្អូនទាំងអស់គ្នាចេះមើលវីដេអូធ្វើតាមវីដេអូគឺរួចជាការស្រេចពីព្រោះបាទហាង Main Store Cambodia មានអ្នកជំនាញបាទធ្វើវីដេអូដើម្បីបង្ហាញជូនបងប្អូនទាំងអស់គ្នាឲ្យដឹងអំពីរបៀបក្នុងការប្រើប្រាស់ដោយគ្រាន់តែបងប្អូនទាំងអស់គ្នាចុចតាមមួយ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 នៅក្នុងវីដេអូបងប្អូននឹងបាទក្លាយជាអ្នកដែលចេះប្រើនាឡិកាដៃ Smart Watch ដោយមិនដឹងខ្លួន។ OK អញ្ចឹងសម្រាប់អ៊ំពូមីងបាទលោកតាលោកយាយបាទមិនថានៅទីក្រុងឬក៏ជនបទនោះទេបាទឲ្យតែចង់បាននាឡិកាដៃ Smart Watch ពីហាង Main Store ទៅគឺកុំបារម្ភទាក់ទងជាមួយនឹងការប្រើប្រាស់គឺដឹងតែចេះ100%ហើយទោះបីកន្លងមកមិនចេះប្រើក៏ដោយក៏បងប្អូនទាំងគ្នាអាចប្រើប្រាស់បានទាំងអស់។ OK អញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានប៉ុណ្ណឹងទេបាទជួបគ្នានៅវីដេអូបន្ទាប់។